ជំរាបសួរអ្នកទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយខ្ញុំបានសន្និដ្ឋានថ្មីបានសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីកម្មវិធីរបស់គ្នាយើងមួយដែលមានឈ្មោះថាប្រកសាលសម្រាប់កម្មវិធីប្រកសាលគឺខ្ញុំបានបង្ហាញអ្នកគ្នាម្ដងហើយនៅក្នុងវីដេអូមុនក៏ប៉ុន្តែនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញអ្នកគ្នាម្ដងទៀតអំពីការដកលុយចេញសូមទោសអ្នកគ្នាគឺបង្ហាញអ្នកនរគ្នាអំពីការបញ្ចូលជាការទូរស័ព្ទឬក៏ទិញជាការទូរស័ព្ទជាមួយនឹងកម្មវិធីប្រកសាលសម្រាប់កម្មវិធីប្រកសាលគឺខ្ញុំធ្លាប់បានបញ្ចូលការទូរស័ព្ទគឺចំនួន$1ម្ដងហើយបាទឥឡូវខ្ញុំការបើកនៅកម្មវិធីប្រកសាលដើម្បីនឹងបង្ហាញអ្នកគ្នាសម្រាប់ការដកលុយចេញពីកម្មវិធីប្រកសាលហ្នឹងគឺការបញ្ចូលជាការទូរស័ព្ទហ្នឹងគឺងាយស្រួលមែនទែនឲ្យតែយើងមានកាក់គ្រប់ចំនួនវាគឺយើងអាចធ្វើការបដូរយកជាការទូរស័ព្ទបានហើយសម្រាប់ការទូរស័ព្ទគឺយើងមានចាប់ពីកាត$1ហើយនិងកាត$2សម្រាប់ខ្ញុំគឺខ្ញុំបានបញ្ចូលជាការទូរស័ព្ទគឺចំនួន$1ម្ដងឥឡូវគឺខ្ញុំការបើកនៅក្នុងប្រវត្តិនេះគឺនេះអ្នកនរគ្នាមើលនៅកន្លែងនេះនៅកន្លែងនេះគឺជាចំនួនកាតចំនួន$1សម្រាប់$1ហ្នឹងគឺខ្ញុំធ្វើការបញ្ចូលបានជោគជ័យហើយនេះអ្នកនរគ្នាមើលនៅកន្លែងនេះមកគឺខ្ញុំទទួលបានជោគជ័យតាំងពីថ្ងៃមុនបាទគឺតាំងពីថ្ងៃទី14ក៏ប៉ុន្តែខ្ញុំបានអាប់ដេតបង្ហាញអ្នកគ្នាពីការបញ្ចូលជាការទូរស័ព្ទសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញអ្នកគ្នាអំពីការបញ្ចូលជាការទូរស័ព្ទហើយនឹងបង្ហាញសម្រាប់អ្នកដែលមកថ្មីដែលអត់ទាន់បានស្គាល់នៅកម្មវិធីមួយនេះឬក៏អត់ទាន់បានចុះឈ្មោះជាមួយនឹងកម្មវិធីមួយនេះហើយនឹងការលេងដើម្បីទទួលបានបន្ទុកឬក៏ point ដើម្បីបដូរយកជាការទូរស័ព្ទបានបាទឥឡូវគឺខ្ញុំបង្ហាញអ្នកនរគ្នាអំពីការចុះឈ្មោះលេងជាមួយនឹងកម្មវិធីមួយនេះសិនសម្រាប់ការចុះឈ្មោះលេងជាមួយកម្មវិធីមួយនេះក៏អត់មានអីពិបាកទេអ្នកគ្នាអាចចុចតាមរយៈ link របស់ខ្ញុំនៅខាងក្រោមវីដេអូមកឧទាហរណ៍តែខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំនេះកម្មនៅលេខកូដដែលក្រុមហ៊ុនបាទឧទាហរណ៍គឺខ្ញុំធ្វើការបង្ហាញអ្នកនរគ្នានៅក្នុង channel របស់ខ្ញុំផ្ទាល់តែម្ដងគឺអ្នកគ្នាចុចកន្លែងនេះមកសម្រាប់អ្នកមកថ្មីគឺអាចចុច subscribe ឬក៏ចុច like នៅវីដេអូរបស់ខ្ញុំមួយទៅដើម្បីទទួលបានវីដេអូថ្មីៗអំពីការរកលុយតាមប្រព័ន្ធអនឡាញបាទហើយយើងចុចកន្លែងនេះមកបន្ទាប់មកគឺខ្ញុំធ្វើការដាក់ link មួយដែលមានខ្ញុំដាក់ពីក្រោមថាចុះឈ្មោះគឺអ្នកគ្នាចុចកន្លែងពីលើ link ហ្នឹងដែលមានពណ៌ខៀវៗហ្នឹងគឺអ្នកគ្នាចុចពីលើវាទៅឥឡូវគឺខ្ញុំធ្វើការបើកនៅក្នុង Telegram សិនដើម្បីអ្នកគ្នាចុចតាមរយៈ link របស់ខ្ញុំគឺវានឹងចេញជាប្រងបែបនេះបាទឥឡូវខ្ញុំធ្វើការបើកវាសិនបាទគឺខ្ញុំយកកន្លែងចុះឈ្មោះបាទនៅពេលដែលអ្នកគ្នាចុចតាមរយៈ link របស់ខ្ញុំគឺវានឹងចេញជាទម្រង់បែបនេះដំបូងគឺយើងធ្វើការបញ្ចូលនៅលេខទូរស័ព្ទមកសម្រាប់អ្នកនរគ្នាគឺយើងធ្វើការបញ្ចូលនៅលេខទូរស័ព្ទដល់ពេលដែលអ្នកធ្វើការបញ្ចូលនៅលេខទូរស័ព្ទរួចរាល់ហើយគឺយើងចុចកន្លែងពី Get Gold បាទគឺយើងចុចនៅកន្លែងនេះមួយមកគឺក្រុមហ៊ុននឹងផ្ញើលេខកូដចំនួន4ខ្ទង់នេះចំនួន4ខ្ទង់ចូលមកកាន់លេខទូរស័ព្ទរបស់អ្នកគ្នាបន្ទាប់មកគឺយើងធ្វើការបញ្ចូលលេខកូដរបស់អ្នកនរគ្នាអាក្រុមហ៊ុនបានផ្ញើចូលគឺយើងផ្ញើដាក់នៅកន្លែងហ្នឹងមកបន្ទាប់ពីយើងធ្វើការបញ្ចូលនៅលេខកូដចំនួន4ខ្ទង់ហើយគឺយើងចុចពាក្យថា Get Coin បាទគឺយើងចុចនៅកន្លែងហ្នឹងមួយមកហើយយើងចុចពាក្យថាdownload សម្រាប់អ្នកដែលចុះឈ្មោះតាមរយៈ link គឺយើងមើលនៅកន្លែងនេះគឺយើងអាចទទួលបានរហូតដល់500 coin ឬក៏500បន្ទុកបាទគឺយើងចុចកន្លែងពាក្យថា download to get coin now បាទគឺយើងចុចពីលើនឹងមួយមកបន្ទាប់មកនៅកន្លែងនេះគឺវាចូលមកកាន់ Play Store គឺយើងដំឡើងវាមកនៅពេលវាចូលហើយយើងធ្វើការដំឡើងវាបន្ទាប់ពីអ្នកនរគ្នាធ្វើការដំឡើងវាជោគជ័យរួចរាល់ហើយគឺយើងអាចចុចបើកបាទគឺយើងចុចបើកនៅកន្លែងនឹងមួយមកបន្ទាប់ពីយើងធ្វើការចុចបើកគឺយើងចុចនៅកន្លែងនេះអ្នកនរគ្នាចុចកន្លែងពាក្យថាចូលនេះនៅចូលកន្លែងពាក្យថាចូលនេះមកបាទបន្ទាប់ពីអ្នកចុចចូលពាក្យថាកន្លែងថាចូលគឺវានឹងចេញជាទម្រង់3គឺយើងយកកន្លែងខាងក្រោមនេះបាទគឺយកវាដើម្បីភ្ជាប់វាជាមួយនឹងលេខទូរស័ព្ទរបស់យើងដែលយើងបានចុះឈ្មោះបន្ទាប់មកនៅកន្លែងនេះគឺយើងធ្វើការបញ្ចូលវានៅលេខទូរស័ព្ទរបស់យើងបាទបន្ទាប់ពីយើងធ្វើការបញ្ចូលនៅលេខទូរស័ព្ទរបស់យើងហើយគឺយើងចុចកន្លែងនេះចុចកន្លែងពាក្យថាទទួលលេខកូដផ្ទាំងផ្ទាត់បាទគឺយើងចុចពីលើវាមួយមកបន្ទាប់មកគឺខាងក្រុមហ៊ុនផ្ញើលេខកូដចំនួន4ខ្ទង់មកទៀតហើយនេះលេខកូដចំនួន4ខ្ទង់គឺយើងយកវាមកបញ្ចូលនៅកន្លែងនេះបាទបន្ទាប់ពីអ្នកធ្វើការបញ្ចូលនៅលេខកូដ4ខ្ទង់ហើយគឺយើងចុចកន្លែងពាក្យថាចូលបាទចុចពីលើនឹងមួយមកបាទបន្ទាប់មកនៅកន្លែងនេះគឺយើងធ្វើការបញ្ចូលនៅឈ្មោះខាងលើគឺយើងធ្វើការបញ្ចូលឈ្មោះបញ្ចូលភេទបាទភេទស្រីគឺយកកន្លែងស្រីមកប្រុសគឺយកកន្លែងប្រុសហើយអានេះគឺយើងបញ្ចូលនៅថ្ងៃខែចាំកណ្ដាលហើយកន្លែងនេះគឺយើងបញ្ចូលនៅទីតាំងបន្ទាប់មកគឺយើងចុចកន្លែងពាក្យថារិសាតុកបាទបន្ទាប់មកនៅកន្លែងនេះគឺយើងអាចចុចកន្លែងពាក្យថាអនុញ្ញាតនេះនៅកន្លែងនេះបាទគឺយើងចុចពីលើវាមកហើយយើងជ្រើសរើសទីតាំងរបស់យើងបាទបន្ទាប់ពីនឹងមកគឺយើងអាចចូលបាននៅក្នុងកម្មវិធីប្រកសាលនឹងហើយអូខេឥឡូវគឺខ្ញុំធ្វើការបង្ហាញអ្នកគ្នាពីការទិញជាការទូរស័ព្ទតម្រងទៅសម្រាប់អ្នកដែលមានកាក់ស្រាប់ហើយណាគឺយើងអាចធ្វើការទិញជាការទូរស័ព្ទបានសម្រាប់ការទិញជាការទូរស័ព្ទគឺវាងាយស្រួលមែនទែនគឺខ្ញុំបានថតម្ដងហើយគឺខ្ញុំបានថត screenshot ដើម្បីនឹងបង្ហាញអ្នកគ្នាពីការទិញអូខេឥឡូវគឺយើងចូលមកកាន់កម្មវិធីរបស់យើងមួយមកដែលមានឈ្មោះថាប្រកសាលបាទទៅមកនៅក្នុងកម្មវិធីនេះគឺយើងអាចធ្វើការលក់បាទគឺយើងអាចធ្វើការលក់អីវ៉ាន់នេះអូខេឥឡូវគឺយើងធ្វើការបង្ហាញអ្នកគ្នាពីការលក់អីវ៉ាន់ចូលនៅក្នុងកម្មវិធីប្រកសាលនេះសិនសម្រាប់កម្មវិធីប្រកសាលនេះគឺវាមានអត្ថប្រយោជន៍មែនទែនអ្នកគ្នាគឺយើងអាចធ្វើការលក់អីវ៉ាន់ចូលនៅក្នុងកម្មវិធីប្រកសាលនេះបានអូខេឥឡូវគឺខ្ញុំធ្វើការជ្រើសរើសមួយខ្ញុំឧទាហរណ៍ថាខ្ញុំគ្រាន់តែធ្វើការតេស្តបង្ហាញអ្នកគ្នាទេគឺខ្ញុំយកគ្រូ Binance បាទបន្ទាប់មកខ្ញុំ
check confirm យើង check confirm មកបាទបន្ទាប់មកគឺយើងធ្វើការបញ្ចូលនៅ description នៅកន្លែងនេះគឺចំណងជើងឬក៏យើងអាចពីពណ៌នេះពីផលិតផលរបស់យើងដែលយើងចង់លក់ហើយនៅកន្លែងនេះគឺយើងធ្វើការបញ្ចូលនៅ description គឺយើងអាចសរសេររៀបរាប់ពីផលិតផលរបស់យើងដែលយើងចង់លក់នឹងមកហើយនៅកន្លែងនេះគឺយើងធ្វើការបញ្ចូលនៅចំនួននៅតម្លៃផលិតផលរបស់យើងដែលយើងចង់លក់បាទបន្ទាប់មកនៅកន្លែងនេះគឺយើងមានន័យថា original ឧទាហរណ៍ថាផលិតផលមួយគឺយើងអ្នកនរគ្នាទិញចំនួន$100ហើយអ្នកនរគ្នាចង់បញ្ចុះតម្លៃឬក៏លក់តម្លៃវាដើមចង់លក់តម្លៃដើមឬក៏ចង់លក់តម្លៃលើសតម្លៃក្រោមហ្នឹងបន្ទាប់មកនៅកន្លែងនេះគឺយើងយកមួយមកសម្រាប់អ្នកសម្រាប់អីវ៉ាន់របស់យើងជា new ឬក៏បាទវាមានន័យថាថ្មីចាស់មួយទឹកអញ្ចឹងណាហើយនៅកន្លែងនេះគឺយើងជ្រើស category មានន័យថាយើងចុចទៅលើវាមកហើយយើងជ្រើសរើសជាប្រភេទរបស់យើងតើអីវ៉ាន់របស់យើងវាជាប្រភេទអីគឺយើងចុចយកវាលើវាមួយមកបាទបន្ទាប់មកគឺអ្នកគ្នាចុចកន្លែងពាក្យថា submit ទៅគឺរួចរាល់ហើយសម្រាប់ការលក់អីវ៉ាន់របស់យើងបាទបន្ទាប់មកគឺឥឡូវកន្លែងនេះគឺខ្ញុំធ្វើការខាងផ្សាយបញ្ចោសិនគឺខ្ញុំគ្រាន់តែបង្ហាញអ្នកនរគ្នាអំពីការលក់អីវ៉ាន់នៅក្នុងកម្មវិធី Proxer ទេហើយសម្រាប់ការរកលុយជាមួយវាឬក៏សន្សំបន្ទុកឬក៏សន្សំ point គឺយើងចុចកន្លែងពាក្យថានេះ earn point បាទអ្នកគ្នាចុចកន្លែងហ្នឹងមួយមកបន្ទាប់ពីអ្នកគ្នាចុចកន្លែងពាក្យថា earn point គឺអ្នកគ្នាអាចធ្វើការ claim នៅកន្លែងនេះសម្រាប់កន្លែងនេះគឺវាមានរហូតដល់មានដល់ទៅមួយថ្ងៃស្រាប់ថ្ងៃដំបូងណាស្រាប់ថ្ងៃដំបូងគឺយើង claim នៅកន្លែងនេះថ្ងៃទី2ថ្ងៃទី3ថ្ងៃទី4រហូតដល់ថ្ងៃទី7ហើយវា reset មកថ្ងៃទី1វិញបាទអូខេហើយយើងអាចចុចកន្លែងពាក្យថា earn coin earn point នៅកន្លែងនេះ earn coin បាទបន្ទាប់មកគឺអ្នកខ្ញុំមើលនៅកន្លែងនេះគឺនៅកន្លែងនេះគឺនៅពេលដែលចុចឈ្មោះភ្លាមគឺយើងទទួលបាន100បន្ទុកហើយនៅកន្លែងនេះគឺយើងផុសរូបភ្លាមគឺយើងទទួលបាន50បន្ទុកហើយនៅកន្លែងនេះគឺយើង complete profile របស់យើងគឺយើងទទួលបាន50 point ហើយនៅកន្លែងនេះគឺយើងធ្វើការភ្ជាប់ account របស់យើងទៅកាន់ social media ដូចជា Facebook បាទឬក៏បាទហើយនៅកន្លែងនេះគឺយើងធ្វើការ list បាទគឺក៏យើង submit list មួយគឺយើងទទួលបាន20បន្ទុកហើយយើង follow friend គឺយើងទៅfollow ទៅកាន់គេម្នាក់គឺយើងទទួលបាន10បន្ទុកឬក៏10 point នៅកន្លែងនេះគឺយើងទទួលបាន1 follow គឺយើងទទួលបាន10បន្ទុកបាទអូខេនៅកន្លែងនេះគឺអ្នកខ្ញុំមើលត្រួសទៅខ្ញុំបានបង្ហាញអ្នកខ្ញុំឲ្យបានពេញទេបាទហើយមួយទៀតគឺអ្វីដែលសំខាន់ដែលយើងអាចរកលុយបានច្រើនឬក៏រកបន្ទុកបានច្រើនដើម្បីឆាប់បានបដូរជាការទូរស័ព្ទគឺអ្នកខ្ញុំចុចកន្លែងពាក្យថា invite friend បាទខ្ញុំចុចកន្លែងពាក្យថា invite friend មួយមកសម្រាប់ការ invite friend គឺក្នុងម្នាក់គឺយើងទទួលបាន500បន្ទុកឬក៏500 point បាទគឺយើងចុចកន្លែងពាក្យថា invite បាទចុចពាក្យថា invite now បន្ទាប់ពីអ្នកខ្ញុំចុចកន្លែងពាក្យថា invite now គឺវាមានច្រើនកន្លែងដែលយើងអាចធ្វើការ copy link share ទៅកាន់ Telegram Messenger Facebook ហើយក៏មានច្រើនទៀតបាទកន្លែងហ្នឹងគឺអ្នកខ្ញុំគាត់ធ្វើការ share ទៅកាន់មិត្តភ័ក្តិរបស់អ្នកគ្នាគាត់ចុះឈ្មោះទៅគឺយើងទទួលបានបន្ទុកឬក៏ point ហ្នឹងហើយបាទឥឡូវគឺខ្ញុំធ្វើការបង្ហាញអ្នកគ្នាពីការទិញជាការទូរស័ព្ទសម្រាប់ការទិញជាការទូរស័ព្ទគឺយើងចុចទៅលើវាមួយមកបន្ទាប់ពីយើងចុចទៅលើនឹងមួយគឺយើងចុចកន្លែងពាក្យថា redeem ចុចកន្លែងពាក្យថា redeem នៅកន្លែងនេះបាទនៅកន្លែងនេះគឺវាបង្ហាញថាកាក់ខ្ញុំអត់មានគ្រប់ឥឡូវគឺខ្ញុំធ្វើការ copy វីដេអូម្ដងសិនបាទឡើយគឺខ្ញុំបានបង្ហាញអ្នកនរគ្នាតម្រង់ទៅបានដោយសារខ្ញុំបានយក screenshot នេះបានទិញបាន screenshot ហើយគឺយើងចុចកន្លែងពាក្យថា redeem now បន្ទាប់មកនៅកន្លែងនេះគឺយើងធ្វើការដាក់ចំនួនកាក់នេះចំនួនកាក់ហើយយើងចង់ទិញប្រមាណគឺយើងចុចបូកនៅកន្លែងហ្នឹងមកបន្ទាប់មកគឺយើងចុចកន្លែងពាក្យថា confirm បាទគឺយើងចុចកន្លែង confirm មួយមកបន្ទាប់មកគឺវានឹងចូលមកកាន់តម្រង់បែបនេះមួយទៀតគឺយើងចុចកន្លែងពាក្យថា confirm បាទចុចកន្លែង confirm នេះកន្លែងដែលខ្ញុំគូបង្ហាញអ្នកគ្នាមកបន្ទាប់មកនៅកន្លែងនេះគឺវាឲ្យយើងបញ្ជាក់ឬក៏ confirm សារថ្មីគឺយើងចុចកន្លែងពណ៌នេះដែលមានពាក្យថា confirm បាទគឺចុចពីលើនឹងមួយមកបន្ទាប់មកនៅកន្លែងនេះគឺយើងធ្វើការរងចាំទៅគឺមានន័យថាការទិញរបស់យើងគឺទទួលបានជោគជ័យហើយគឺយើងនៅតែធ្វើការរងចាំបាទសម្រាប់ការរងចាំហ្នឹងគឺយើងគ្រាន់តែធ្វើការរងចាំរយៈពេលប្រហែលជានិយាយរួមទៅគឺរៀងយូរគ្រាន់ដែរគឺតតែខាងក្រុមហ៊ុននឹងគាត់តាក់ទងមកយើងបាទគឺគាត់តាក់ទងមកយើងគឺតាមរយៈទូរស័ព្ទបាទនៅពេលដែលគាត់ខលមកយើងគឺគាត់នឹងសួរយើងហើយអំពីការទិញកាតទូរស័ព្ទរបស់យើងមកស្រាប់ការសួររបស់គាត់គឺគាត់ចង់ដឹងថាយើងចង់ទិញកាតអីគេកាត smart ឬក៏កាតសាខាឬក៏កាតអីអញ្ចឹងណាបាទសម្រាប់មកទៅមកគឺគាត់នឹងឲ្យយើងធ្វើការដាក់នៅលេខទូរស័ព្ទដើម្បីឲ្យគាត់តាក់ទងដើម្បីគាត់បញ្ចូលជាកាតទូរស័ព្ទឲ្យស្រាប់ការដាក់ជាកាតទូរស័ព្ទហ្នឹងគឺគាត់ដាក់គាត់ឲ្យយើងឆាតទៅគាត់តាមរយៈ Telegram បាទគឺយើងធ្វើការ screenshot ឲ្យកន្លែងយើងទិញនេះមួយផ្ញើទៅគាត់គាត់នឹងធ្វើការបាញ់ជាកាតទូរស័ព្ទមកកាន់ទូរស័ព្ទរបស់យើងមកកាន់ account ឬក៏ទូរស័ព្ទរបស់យើងហើយបាទអូខេហើយសម្រាប់វីដេអូមួយនេះគឺខ្ញុំបានបង្ហាញអ្នកគ្នាតែប៉ុណ្្នឹងឯងស្រាប់នេះមិនចង់ថែមទាក់ទងជាមួយនឹង website មួយនេះឬក៏កម្មវិធីមួយនេះគឺអ្នកឆាតសួរខ្ញុំថែមទៀតបានបាទ
អរគុណអ្នកគ្នាសម្រាប់ការចូលមើលនៅវីដេអូមួយនេះហើយកុំភ្លេចចុច like ហើយ subscribe នៅ channel របស់ខ្ញុំនេះមួយផងដើម្បីទទួលបានវីដេអូថ្មីៗអំពីការរកលុយតាមប្រព័ន្ធ online ជាច្រើនទៀត